ជម្រាបសួរសូមស្វាគមន៍កាន់ឆាណែលរបស់ខ្ញុំថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយនឹងមកបង្ហាញអ្នកនរគ្នាពីរបៀបទីនយោគ Facebook ចាស់ដែលយើងផ្លេចលេខកូដផ្លេចលេខទូរស័ព្ទឬក៏ផ្លេច Gmail យកមកប្រើវិញបានដោយយើងយក Facebook ដែលយើងចោលយូរយកមកប្រើវិញបានដោយយើងធ្វើការអនុវត្តទាំងអស់គ្នាបានដោយយើងទៅបើកនៅលើ browser ឬក៏ Google search ណាមួយដែលយើងបាន download នៅលើទូរស័ព្ទដៃរបស់យើងដោយយើងត្រូវធ្វើការអនុវត្តទាំងអស់គ្នាដោយយើងទៅបើកនៅលើ browser មក ហើយនៅក្នុង browser ហ្នឹងគឺយើងចុចកន្លែងបតិតចុច3នៅខាងលើគេផ្នែកខាងស្ដាំដៃហើយតបមកទៀតគឺយើងរូមពាកថា setting យើងចុចលើពាក setting មកហើយនៅក្នុង setting ហ្នឹងគឺយើងរូមពាក password យើងធ្វើការចុចលើ password មកតបមកទៀតចូលមកដល់ខាងក្នុងនេះ Google វានឹងធ្វើការរក្សានៅ password លេខ code Gmail លេខ code Facebook និងលេខកូដ website ដែលយើងធ្វើការចាក់សោវានឹងធ្វើការ save ទុកឲ្យយើងនៅលើ website ទាំងអស់នៅលើ Google ទាំងអស់ហើយយើងចុចនៅលើ facebook.com នេះមកតើមកទៀតបើយើងចង់ធ្វើការឃើញនៅលេខកូដរបស់យើងគឺយើងចុចនៅត្រង់នេះប៉ុន្តែយើងមិនអាចធ្វើការឃើញបានឥឡូវទេ លុះណាទៅយើងដែលទៅធ្វើការ lock screen ទូរស័ព្ទដៃរបស់យើងសិនទើបយើងអាចធ្វើការចុចកន្លែងភ្នែកហ្នឹងទៅនោះយើងនឹងខើញនៅ password Facebook របស់យើងហើយគឺយើងទៅធ្វើការ lock screen ទូរស័ព្ទដៃរបស់យើងយើងថយអោចមកហើយយើងមកបើកកន្លែង setting ដើម្បីធ្វើការចាក់ sound screen ទូរស័ព្ទដៃរបស់យើងហើយយើងចុចកន្លែងខាងលើគេមកកន្លែង search នៅខាងលើគេនៃ setting របស់យើងយើងសរសេរថា password មក ហើយយើងចុចកន្លែង face and pass code ហ្នឹងមកបន្ទាប់មកទៀតគឺយើងធ្វើការ lock screen គឺយើងចុចត្រង់នេះមកដើម្បីបើកដើម្បីដាក់លេខ code ហើយយើងចុចកន្លែង turn on នេះមកហើយយើងធ្វើការដាក់នៅលេខ code 4ខ្ទង់យើងដាក់លេខ code 4ខ្ទង់នឹងពីដងត្រឹមត្រូវមកហើយចូលដល់ត្រង់នេះគឺយើងធ្វើការដាក់ Gmail របស់យើងក៏បានមិនដាក់ក៏បានយើងចុច cancel មក គឺយើងបានធ្វើការដាក់សោនៅលេខកូដ lock screen របស់យើងរួចរាល់ហើយហើយយើងចង់ឃើញនៅលេខកូដ Facebook របស់យើងគឺងាយស្រួលទេគឺយើងទៅបើកកន្លែងញាប់ browser របស់យើងវិញមកហើយយើងចុចកន្លែងញាប់ settings ចុច3នឹងវិញហើយយើងចុចកន្លែង setting ដដែលតាប់មកទៀតគឺយើងចុច password ហើយយើងចុចកន្លែង Facebook របស់យើងហើយយើងចង់ឃើញនៅលេខកូដ Facebook របស់យើងគឺយើងចុចកន្លែងភ្នែកនេះមកនោះវានឹងបើកឲ្យយើងគឺយើងចុចកន្លែងភ្នែកនឹងមកហើយយើងធ្វើការបញ្ចូលនៅ Passcode គឺ Passcode lock ដែលយើងធ្វើការ lock skin បាញ់មិញនឹងគឺយើងដាក់លេខ code ដែលយើងបាន lock skin នឹងមកនោះវានឹងបង្ហាញនៅលេខ code Facebook របស់យើងហើយអញ្ចឹងខ្ញុំអាចបានដាក់តេន តែបើបញ្ចូលឲ្យលេខកូដហ្នឹងទៅវានឹងបង្ហាញនៅលេខកូដ Facebook របស់ខ្ញុំអញ្ចឹងអាវីដេអូនេះគឺសូមចាប់ត្រឹមហ្នឹងសូមអ្នកនរគ្នាចូលរួមចុចអសោសាប់ស្ក្រៃនិង Like នៅខាងក្រោមវីដេអូនេះផងសូមអរគុណ